ហេអាក្មេងខុសភេទ តើហេតុអីបានអញគួរតែយកកិត្តិយសអញទៅដូរមួយរបស់ទាំងអស់ហ្នឹងមិនមែនឲ្យតអ្នកក្រសិតតែចង់បានលុយទេខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូន creator អ្នកដែលធ្វើវីដេអូមួយចំនួនបងប្អូនតែងតែយកអ្នកក្រយកមកលេងសើចជាពិសេសអ្នកដែលគាត់យកមនុស្សចាស់មកលេងមិនថាប្អូនស្រីក្មេងលក់សណ្ដែកដីហ្នឹងឯងខ្ញុំឃើញពីមុនមកគាត់ធ្វើបាបមនុស្សចាស់ឲ្យមនុស្សចាស់កាន់ដបងកាន់អីដេញវាយដេញអីហើយឡើងគាត់ភ័យស្លន់ស្លោចិត្តងាប់ហើយតាំងយករបស់យកមកឲ្យគាត់ ឯងនិយាយហ្នឹងឯងនិយាយឌៀលដាលឯណាគេហ่ะស្ដែកដីដល់ស្ដែកដីឯងនិយាយហ្នឹងឯងប៉ះចូលស្អីកាធ្វើបាបមនុស្សចាស់លុយទឹកភ្នែកមែនហ៎ឯងណាណាឥឡូវ យកអំណោយមកឲ្យគាត់ថានឹងជាការប្រេងវាមិនមែនលើកទី1ទេដែលយកប្អូនស្ដែកដីនឹងមកលេងឬក៏អ្នកផ្សេងមកលេងសូមបញ្ឈប់អ្នកទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាចង់ធ្វើអំណោយឬក៏ចង់ធ្វើ commercial អីផ្សេងផ្សេងៗគួរតែធ្វើដោយចិត្តសប្បុរសធ្វើអ្វីដែលល្អទើបសង្គមយើងជះឥទ្ធិពលល្អមកវិញបើសិនជាបងប្អូននាំគ្នាប្រេងប្រេងធ្វើបាបគេយកលុយឲ្យគេប្រេងធ្វើបាបអ្នកនេះអ្នកនោះមនុស្សចាស់ឲ្យភ័យស្លន់ស្លោហើយតាំងយកឲ្យអញ្ចឹងទៅជះឥទ្ធិពលដល់អ្នកក្រោយៗទៀតក៏យកលំនាំតាម មិនមែនជាលើកទី1ដែលខ្ញុំឃើញវីដេអូបែបអញ្ចឹងអ្នកទាំងអស់គ្នាគឺច្រើនមែនទែនអ្នកខ្លះគាត់ភ័យឡើងស្លន់ស្លោឡើងតង្ហក់ចេះហើយតាំងយករបស់ឲ្យគាត់គាត់តាំងហូរទឹកភ្នែកដឹងទឹកភ្នែកនេះទឹកភ្នែកអត់មែនទឹកភ្នែកអ្នកទាំងអស់គ្នាយករបស់មកឲ្យគាត់គាត់ទឹកភ្នែកទេគាត់ភ័យគាត់គួរថាតើហេតុអីបានអញគួរតែយកកិត្តិយសអញទៅដូរមួយរបស់ទាំងអស់ហ្នឹងមិនមែនគ្រប់តែអ្នកក្រទាំងអស់ណាចង់បានលុយអ្នកទាំងអស់គ្នាទេអ្នកក្រខ្លះក៏អត់ចង់បានលុយទេគាត់អត់ចង់បានការប្រេងគាត់អត់ចង់បានអំណោយយកមកឲ្យហើយអរគុណអីអត់ទេ ខ្ញុំឃើញអ្នកខ្លះគាត់យកលុយ50000ឲ្យមនុស្សចាស់ដែលគាត់នៅតាមខ្នោគាត់ថាអ៊ំអត់ចង់បាននេះក្មួយអ៊ំអត់ចង់បានឃើញអត់អ្នកនរគ្នាគ្រប់អ្នកក្រមិនមែនចង់បានលុយបងប្អូនទាំងអស់គ្នាទេអញ្ចឹងក្នុងការធ្វើវីដេអូសូមជួយសូមគិតទាំងអស់គ្នាឲ្យយល់ផងធ្វើអ្នកទាំងអស់គ្នាធ្វើចេញពីចេះគិតណាគិតថាវីដេអូហ្នឹងដាក់ទៅវាឆេះឈួលធ្វើឲ្យគេឈឺចាប់អត់កាលណាអ្នកមើលគេឈឺចាប់គេ share គេឈឺចាប់ហើយសូម្បីខ្ញុំក៏ខ្ញុំឈឺចាប់ដែរអញ្ចឹងវាមិនខ້ອຍធ្ងន់ធ្ងរទេសូមលើក្រោយលើក្រោយទៀត ធ្វើវីដេអូកុំឲ្យប៉ះពាល់អ្នកដទៃកុំឲ្យរបៀបដូចថាយើងមានលុយយកទៅឲ្យគេហើយធ្វើឲ្យគេផិតភ័យណាអាផិតភ័យហ្នឹងគឺអត់ល្អអ្នកនរគ្នាធ្វើគាត់ស្លុតចិត្តណាគាត់ស្លុតចិត្តរបៀបឲ្យមករៀងតអផងភ័យផងសបាយផងវាលីលំគ្នាអញ្ចឹងកុំធ្វើអញ្ចឹងអី content ល្អមានច្រើនខ្លាំងណាស់ហើយត្រូវចាំណាអ្នកក្រមិនប្រកាសថាគ្រប់គ្នាទៅតែចង់បានលុយបងប្អូនទាំងអស់គ្នាទេលុយឲ្យជូនអ្នកក្រសួរគាត់សិនបងចង់បានអត់បងចង់បានរបស់នេះរបស់នោះអត់សួរចិត្តគេសិនបើគេចង់បាន យើងឲ្យគេទៅអានឹងសំដានចិត្តល្អអ្នកទទួលក៏ល្អយើងបានបុណ្យទាំងអស់គ្នាសូមបញ្ឈប់រាល់ការធ្វើវីដេអូប្រេងទាំងមនុស្សចាស់ទាំងកូនក្មេងឲ្យពួកគាត់ដេញវាយឲ្យពួកគាត់ភ័យស្លន់ស្លោចង់គាំងបេះដូងងាប់ដើម្បីបានលុយទាំងអស់ហ្នឹងដើម្បីបានអំណោយទាំងអស់ហ្នឹងវាមិនមែនជាការល្អទេអ្នកនរគ្នាអញ្ចឹងសង្ឃឹមថាបងប្អូន creator មួយចំនួនឈប់ធ្វើអញ្ចឹងទៅសូម្បីតែអ្នកមើលដូចខ្ញុំណាមិនតែខ្ញុំទេអ្នកនរគ្នាមើលក៏ឆេះឈួរក៏អួលដែរមែនទេចុះមកតែខ្ញុំចុះមកតែអ្នកផ្សេងផ្សេងទៀតឈប់ទៅ អត់ល្អឯងខ្ញុំមើលក៏ខ្ញុំភ័យជំនួសដែរខ្ញុំអាណិតប្អូនស្រីហ្នឹងហើយខ្ញុំជឿថាឆ្លងកាត់បទពិសោធន៍មួយហ្នឹងអ្នកក្រោយក្រោយទៀតអ្នកធ្វើវីដេអូក្រោយក្រោយទៀតឈប់ធ្វើអញ្ចឹងឈប់លេងប្រេងដែលអត់ល្អប្រេងសបាយសបាយមានមកកកោកកុំប្រេងឲ្យគេភ័យឲ្យគេស្លន់ ហេអាក្មេងខុសភេទឯងនិយាយហ្នឹងឯងនិយាយឌៀលដាលឯណាគេហ่ะស្ដែកដីដល់ស្ដែកដីឯងនិយាយហ្នឹងឯងប៉ះចូលស្អីកាធ្វើបាបមនុស្សចាស់លុយទឹកភ្នែកមែនហ៎ឯងណាណាឥឡូវបងសុំជួបឯងតិចហើយបងសួរនាំឯងតិចមើលឯងការងារគឺខុសគ្នាអូនឯងនិយាយហ្នឹងលក្ខណៈមួយគឺអូនឯង viral ទៅអ្នកដែលធ្វើវីដេអូធ្វើបាបចាស់ចាស់បងគ្រាន់តែលេងកំប្លុកកំប្លែងទេប៉ុន្តែអូនឯងនិយាយនិយាយចំបកគលណាស្ដែកដីដឹងស្ដែកដីយើងយកឲ្យ viral ចូលទាំងអស់ហើយវាយអួយយល់ទេអូនឯងនិយាយនិយាយកុំយកមុខមកខ្លួនឯងបងចង់បងចង់សួរអូនឯងហើយអូនឯងនៅណាបងចង់ជួបអូនឯងហើយបងសម្ភារអូនឯងចង់ច្បាស់